បងប្អូនអរគុណវីដេអូនេះគឺសម្រាប់អ្នកដែលគាត់កំពុងតែប្រើ iPhone 12 Pro Max ហ្មងអ្នកដែលគាត់ទិញតាំងពី2ឆ្នាំមុនណាខ្ញុំគិតថាថ្មរបស់គាត់គឺចាប់ផ្ដើមស្រកអីមានន័យថាចាប់ផ្ដើមខូចអញ្ចឹងណាសម្រាប់អ្នកដែលគាត់មានថ្មខ្សោយខ្សោយនៅលើ iPhone 12 Pro Max គាត់ត្រូវការថ្មប្រភេទថ្មស៊ីនគាត់ពីទូ iCloud មកណាគឺខ្ញុំមានថ្មសុខភាពល្អ4-5គ្រាប់ថ្មនេះគឺពិបាករកណាអ្នកនរគ្នាគឺពិបាករកមែនតើថ្មនេះគឺសុខភាព100ហ្មងអ្នកនរគ្នាគឺសុខភាព100សម្រាប់អ្នកដែលគាត់ត្រូវការសុខភាព199អីគឺអាចមកបានណាហើយបច្ចៈថ្មនេះគឺថ្មស៊ីនគាត់ពីទូ iCloud មកមិនមែនប្រភេទថ្មបុកទេហើយក៏មិនមែនប្រភេទថ្មថ្មីដែរគឺថ្មស៊ីនគាត់ពីទូហ្មងហើយអាវ៉ាន់ខ្ញុំមានតិចតិចទេអត់មានច្រើនទេអាវ៉ាន់នេះចូលមកយូរតែខ្ញុំចិត្តតែលោកពេកអត់បានបង្ហោះវីដេអូអញ្ចឹងណាអូខេត្រូវការអាចមកយកមកដូរនៅហាងបានណាអាចចាំយកបាននិយាយទៅថ្មគឺយើងដូរគឺយើងកោះដូរព្រាមព្រាមបានចាំប្រហែលជាខ្ទង់ល្បាក់20ទៅ30នាទីអីគឺយកបានហើយអូខេវីដេអូហ្នឹងគឺប៉ុណ្្នឹងឯងអរគុណច្រើន